ចាសូមគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះបើក្បាលវីដេអូមកឃើញជួបពេលធួយ7ចាដោយសារតែនឹកឃើញថាថ្ងៃនេះចង់ស្លមកជូរធួយ7ជាមួយនឹងត្រីឆ្អើរហើយចំជាមួយនឹងអាកាសធាតុរៀងត្រជាក់អញ្ចេះទៀតនិយាយពីថាសម្លមកជូរធួយ7ត្រីឆ្អើរបើថាបានញ៉ាំក្តៅវិញគឺរសជាតិនឹងគឺឆ្ងាញ់មែនតែម្ដងណាបងប្អូនបើនិយាយពីបន្លែវិញបងប្អូនហើយមិនទៅហូរណាឆ្ងាយទេនៅជុំវិញផ្ទះនឹងតែម្ដងហើយគប់ជួនអីក៏លេខទៅឃើញធួយ7រៀងខ្ចីដែរនៅឃើញស្លមកជូរត្រីឆ្អើរធួយ7ខ្ចីតែម្ដងចាំបន្តពី3ធួយ7ហើយយើងគិតថាតែយើងមានបន្លែអីខ្លះទៀតដែលយើងមានស្រាប់យើងមិនបាច់ហត់ទៅទិញគេនៅផ្សារអញ្ចឹងយើងមានបន្លែណាដែលយើងមានគឺយើងដាក់បេះនៅជុំវិញផ្ទះនឹងតែម្ដងទៅព្រោះបន្លែខ្លះក៏យើងដាំខ្លួនឯងដោយសារតែយើងមានដីយើងធំទលាអញ្ចឹងទៅយើងដាំខ្លួនឯងទៅបរិភោគខ្លួនឯងទៅជាជាងយើងទៅទិញគេហើយរាល់សកម្មភាពខ្លះដែរនាងខ្ញុំបង្ហាញបងប្អូននឹងដូចជាឃើញគាត់ធ្វើម្ហូបដាក់បេះនេះបេះនោះហ្នឹងគ្រាន់តែជាការថតឲ្យបងប្អូនមើលទេបើនិយាយពីថាសួរថាពួកគាត់ចេះធ្វើម្ហូបខ្លួនឯងអត់អានេះគឺអត់ទេបងប្អូនហើយគាត់ថាយើងបានប្រាប់គាត់ពីរបៀបធ្វើពីអីចឹងទៅដើម្បីឲ្យពួកគាត់យល់ថារបៀបធ្វើម្ហូបរបស់ខ្មែរយើងហ្នឹងគេធ្វើរបៀបម៉េចណាមួយពួកគាត់នៅទីទូយើងចង់បង្ហាត់បង្រៀនពួកគាត់ឲ្យពួកគាត់ចេះពីរបៀបធ្វើម្ហូបអញ្ចឹងប្រសិនបើវីដេអូហ្នឹងមានការខុសឆ្គងត្រង់ប្រការណាអីសូមបងប្អូនខន្តីអភ័យទោសផងហើយប្រសិនបើបងប្អូនចូលចិត្តនៅវីដេអូរបស់នាងខ្ញុំសូមជួយ like និង comment ម្នាក់មួយផងបងប្អូន
ឡំមកចូលបងទៅឆ្អែតរបស់យើងបានធ្វើរួចរាល់ហើយបងប្អូនមកពិចារណាជាមួយនឹងខ្ញុំទាំង3នាក់